គណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាដាក់ពាក្យប្តឹងចំពោះករណីរំលោភសិទ្ធិជនភៀសកម្ពុជាយ៉ាងធ្ងន់ធ្ងរពីសំណាក់យោធាថៃទៅកាន់នារីការពិសេសអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិជនភៀសក្នុងប្រទេសនៅទីក្រុងហ្សឺណែវប្រទេសស្វីស។ គណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជានៅថ្ងៃទី26ខែមករាឆ្នាំ2026នេះបានចេញសេចក្តីប្រកាសព័ត៌មានជូនដំណឹងដល់សាធារណជនទាំងជាតិនិងអន្តរជាតិឲ្យបានដឹងថាគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាបានដាក់ពាក្យប្តឹងទៅកាន់លោកស្រី Paula Gaviria Betancur នារីការពិសេសអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសក្នុងប្រទេសនៅទីក្រុងហ្សឺណែវប្រទេសស្វីសចំពោះករណីរំលោភសិទ្ធិជនភៀសកម្ពុជាយ៉ាងធ្ងន់ធ្ងរពីសំណាក់យោធាថៃ។ គណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាបានបញ្ជាក់ថាទោះបីជាមានសេចក្តីថ្លែងការណ៍រួមនៃកិច្ចប្រជុំពិសេសលើកទី3របស់គណៈកម្មាធិការព្រំដែនទូទៅនាថ្ងៃទី27ខែធ្នូឆ្នាំ2025កិច្ចព្រមព្រៀងបទឈប់បាញ់យ៉ាងណាក៏ដោយក៏ជនភៀសកម្ពុជាច្រើនជាង115,000នាក់នៅតែមិនអាចត្រឡប់ទៅលំនៅឋាននិងសហគមន៍របស់ពួកគេវិញបានដោយសុវត្ថិភាពនិងតាមការស្ម័គ្រចិត្តនៅឡើយទេបើគិតត្រឹមថ្ងៃទី25ខែមករាឆ្នាំ2026ដោយសារសកម្មភាពខុសច្បាប់របស់យោធាថៃរួមមានការកំទេចផ្ទះរបស់ប្រជាជនស៊ីវិលកម្ពុជាក្នុងតំបន់ដែលយោធាថៃបានឈ្លានពាននិងកាន់កាប់ដោយខុសច្បាប់ក៏ដូចជាការដាក់ពង្រាយបន្លាលួសនិងទូកុងតឺន័រ។ ទង្វើរបស់យោធាថៃបានធ្វើឲ្យជនភៀសកម្ពុជាក្លាយជាជនគ្មានផ្ទះសម្បែងនិងជាជនរងគ្រោះចំពោះការបណ្តេញចេញតាមទំនឹងចិត្តដែលជាការរំលោភកិច្ចព្រមព្រៀងបទឈប់បាញ់ជាពិសេសចំណុចទី1ចំណុចទី4និងចំណុចទី7។ ចំណុចទី1បានចែងថាភាគីទាំងពីរបានឯកភាពឈប់បាញ់ជាបន្ទាន់រួមបញ្ចូលអាវុធគ្រប់ប្រភេទរួមទាំងការវាយប្រហារលើជនស៊ីវិលហេដ្ឋារចនាសម្ព័ន្ធនិងទ្រព្យសម្បត្តិស៊ីវិលព្រមទាំងគោលដៅយោធារបស់ភាគីទាំងសងខាងគ្រប់ករណីនិងគ្រប់តំបន់ទាំងអស់។ កិច្ចព្រមព្រៀងនេះមិនត្រូវរំលោភបំពានឡើយទោះក្នុងកាលៈទេសៈណាក៏ដោយ។ ចំណុចទី4លើកឡើងថាភាគីទាំងពីរឯកភាពគ្នាអនុញ្ញាតឲ្យជនស៊ីវិលរស់នៅក្នុងតំបន់ព្រំដែនដែលរងផលប៉ះពាល់វិលត្រឡប់ទៅផ្ទះសម្បែងនិងប្រកបជីវភាពរស់នៅធម្មតារបស់ពួកគេវិញក្នុងពេលឆាប់ៗបំផុតដោយគ្មានការរារាំងមានសុវត្ថិភាពនិងសេចក្តីថ្លៃថ្នូរនៅក្នុងតំបន់រៀងៗខ្លួន។ ចំណុចទី7បានបញ្ជាក់បន្ថែមទៀតថាភាគីទាំងពីរឯកភាពមិនប្រើប្រាស់កម្លាំងគ្រប់ប្រភេទប្រឆាំងនឹងជនស៊ីវិលនិងទ្រព្យសម្បត្តិរបស់ជនស៊ីវិលទោះក្នុងកាលៈទេសៈណាក៏ដោយ។ សកម្មភាពបែបនេះមិនត្រឹមតែធ្វើឲ្យគ្រោះថ្នាក់ដល់សហគមន៍នៅតាមតំបន់ព្រំដែនប៉ុណ្ណោះទេប៉ុន្តែថែមទាំងរំលោភច្បាប់អន្តរជាតិនិងធ្វើឲ្យខូចកេរ្តិ៍ឈ្មោះរបស់ភាគីដែលមិនអនុវត្តតាមកិច្ចព្រមព្រៀងផងដែរ។ គណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាបានគូបញ្ជាក់ថាការចូលមកកាន់កាប់ដោយខុសច្បាប់ការបំផ្លិចបំផ្លាញផ្ទះសម្បែងការលួចទ្រព្យសម្បត្តិជនស៊ីវិលនិងការរារាំងក្នុងការវិលត្រឡប់ទៅលំនៅឋានរបស់ខ្លួនវិញគឺជាការរំលោភយ៉ាងធ្ងន់ធ្ងរលើបទបញ្ញត្តិនានានៃសេចក្តីប្រកាសជាសកលស្តីពីសិទ្ធិមនុស្ស UDHR កតិកាសញ្ញាអន្តរជាតិស្តីពីសិទ្ធិសេដ្ឋកិច្ចសង្គមកិច្ចនិងវប្បធម៌ ICESCR កតិកាសញ្ញាអន្តរជាតិស្តីពីសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយ ICCPR អនុសញ្ញាស្តីពីសិទ្ធិកុមារ CRC អនុសញ្ញាស្តីពីសិទ្ធិជនមានពិការភាព CRPD អនុសញ្ញាស្តីពីការលុបបំបាត់រាល់ទម្រង់នៃការរើសអើងប្រឆាំងនឹងនារីភេទ CEDAW និងអនុសញ្ញាទីក្រុងហ្សឺណែវឆ្នាំ1949។ ជាងនេះទៀតសកម្មភាពទាំងនេះក៏បានកំពុងបង្កការលំបាកកាន់តែធ្ងន់ធ្ងរបន្ថែមទៀតចំពោះជនភៀសកម្ពុជាជាពិសេសដល់ស្ត្រីកុមារមនុស្សចាស់ជរាអ្នកជំងឺនិងជនមានពិការភាពដែលជាក្រុមជនងាយរងគ្រោះស្រាប់ត្រូវជួបបញ្ហាដូចជាភាពក្រីក្រការបាត់បង់ការសិក្សាបញ្ហាសុខភាពទាំងផ្លូវកាយនិងផ្លូវចិត្តព្រមទាំងឱកាសទទួលបានសេវាចាំបាច់ផ្សេងទៀត។ នៅក្នុងបណ្ដឹងនោះគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាបានស្នើអ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិ1ពិនិត្យនិងដោះស្រាយជាបន្ទាន់នៅស្ថានភាពជនភៀសក្នុងប្រទេសកម្ពុជាដែលបង្កឡើងដោយសកម្មភាពយោធារបស់ថៃទី2ចេញសេចក្តីជូនដំណឹងបន្ទាន់ទៅរដ្ឋាភិបាលថៃនិងធ្វើទំនាក់ទំនងជាមួយគ្រប់យន្តការអង្គការសហប្រជាជាតិពាក់ព័ន្ធដើម្បីអំពាវនាវឲ្យបញ្ឈប់ជាបន្ទាន់ចំពោះសកម្មភាពទាំងឡាយណាដែលរារាំងការវិលត្រឡប់របស់ជនភៀសកម្ពុជាទៅលំនៅឋានវិញដោយសុវត្ថិភាពនិងសេចក្តីថ្លៃថ្នូរ។ ទី3អំពាវនាវឲ្យប្រទេសថៃដកកងកម្លាំងយោធាចេញពីទឹកដីកម្ពុជានិងជៀសវាងរាល់សកម្មភាពណាដែលបង្កើនការគ្រប់គ្រងរបស់យោធាថៃឬបង្កឲ្យមានការភៀសសឹកបន្ថែមទៀត។ ទី4បញ្ជាក់ស្ថានភាពនេះនៅក្នុងបណ្ដឹងនិងរបាយការណ៍នានាថាជាករណីធ្ងន់ធ្ងរមួយនៃការភៀសសឹកក្នុងប្រទេសជាប់ពាក់ព័ន្ធនឹងចំនួនប្រដាប់អាវុធដែលជាការរំលោភលើច្បាប់សិទ្ធិមនុស្សនិងច្បាប់មនុស្សធម៌អន្តរជាតិ។ ទី5ជំរុញឲ្យប្រទេសថៃផ្ដល់នូវការជួសជុលការខូចខាតនានាជូនដល់ជនរងគ្រោះកម្ពុជាដូចជាការផ្ដល់ជាសំណងនិងការធានាមិនឲ្យករណីបែបនេះកើតឡើងជាថ្មីម្ដងទៀត។ គណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាបានបញ្ជាក់ជាថ្មីថាការភៀសសឹកក្នុងប្រទេសមិនមែនជាបញ្ហាសាមញ្ញនោះទេហើយភាពស្ងៀមស្ងាត់និងយឺតយ៉ាវក្នុងការឆ្លើយតបយ៉ាងម៉ឺងម៉ាត់ នឹងបង្កឲ្យមាននីតិរដ្ឋភាពនិងការរងគ្រោះកាន់តែអូសបន្លាយនិងធ្ងន់ធ្ងរសម្រាប់ប្រជាជនស៊ីវិល។ ប្រទេសកម្ពុជាមានកាតព្វកិច្ចចម្បងក្នុងការការពារប្រជាជនខ្លួននិងដាក់ចេញវិធានការសំខាន់ៗក្នុងការជួយជនភៀសសឹកប៉ុន្តែការចូលរួមរបស់សហគមន៍អន្តរជាតិពិតជាមានសារៈសំខាន់ខ្លាំងណាស់នៅពេលដែលការភៀសសឹកបានកើតឡើងដោយសារសកម្មភាពរបស់យោធាបរទេស។